ទស្សនកិច្ចជនជាទីមេត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានធ្វើការកែសម្រួលសមាសភាពក្រុមការងារ Gender របស់ក្រសួងដើម្បីឲ្យស្របទៅតាមទូននីតិភារកិច្ចនិងជំនាញក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានធ្វើការកែសម្រួលសមាសភាពក្រុមការងារ Gender របស់ក្រសួងដែលមានស្រាប់ឲ្យសមស្របទៅនឹងទូននីតិភារកិច្ចថ្នាក់ដឹកនាំនិងមន្ត្រីជំនាញទទួលបន្ទុកការងារ Gender និងស្ថានភាពបច្ចុប្បន្នរបស់ក្រសួងថ្លែងក្នុងពិធីប្រកាសសមាសភាពក្រុមការងារ Gender របស់ក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៅថ្ងៃទី26ខែកក្កដាឆ្នាំ2024លោកជាសុមិធីរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធថាជននឹងយុវនតិសម្បទាបានមានប្រសាសន៍ថាការរៀបចំនេះដែលមានភាពបត់បែនតាមស្ថានភាពជាក់ស្ដែងនៃការងារជំនាញរបស់ក្រសួងស្របនឹងបរិបទមួយដែលយើងកំពុងគិតគូរនិងយកចិត្តទុកដាក់ចំពោះកិច្ចការ Gender នៅគ្រប់ពេលវេលានិងគ្រប់កាលៈទេសៈលោករដ្ឋមន្ត្រីបានជំរុញដល់ថ្នាក់ដឹកនាំក្រសួងគ្រប់លំដាប់ថ្នាក់ក្នុងក្រមការងារ Gender ឲ្យចូលរួមបំពេញតួនាទីភារកិច្ចប្រកបដោយស្មារតីទទួលខុសត្រូវនិងទទួលបានលទ្ធផលផ្លែផ្កាជាពិសេសការលើកទឹកចិត្តនិងគាំទ្រដល់បងប្អូនស្ត្រីដើម្បីចូលរួមចំណែកក្នុងកិច្ចការសង្គមនិងគ្រួសារលោកជាសុមេធីបានបញ្ជាក់ថារាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដើម្បីជំរុញកំណើនសេដ្ឋកិច្ចបង្កើតការងារធានាសមធម៌បង្កើនប្រសិទ្ធភាពនិងរក្សាចីរភាពជាពិសេសបានធ្វើឲ្យស្ថានភាពជីវភាពឋានៈនិងទូនាទីរបស់ស្ត្រីកាន់តែមានភាពប្រសើរឡើងក្នុងទស្សនវិជ្ជាសេដ្ឋកិច្ចសង្គមនិងនយោបាយទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិតាមរយៈការយកចិត្តទុកដាក់ក្នុងការលើកកម្ពស់ទូនាទីបង្កើនភាពអង់អាចនិងការទទួលខុសត្រូវរបស់ស្ត្រីក្នុងវិស័យសាធារណៈរួមទាំងការអភិវឌ្ឍសមត្ថភាពមន្ត្រីជាស្ត្រីដើម្បីទទួលបានតំណែងគ្រប់គ្រងនានាក្នុងស្ថាប័នសាធារណៈសម្ដៅធានាការបង្កើនការចូលរួមរបស់ស្ត្រីក្នុងការធ្វើសេចក្តីសម្រេចចិត្តប្រកបដោយបរិយាបន្ននិងសមត្ថភាពសង្គមជាមួយគ្នានេះការអនុវត្តគម្រោងកម្មវិធីនានាក្នុងការលើកកម្ពស់ស្ថានភាពស្ត្រីនិងការលើកស្ទួយតម្លៃស្ត្រីជាពិសេសទូនាទីនិងសិទ្ធិស្ត្រីក្នុងការធ្វើសេចក្តីសម្រេចចិត្តទាំងនយោបាយនិងសង្គមសេដ្ឋកិច្ចត្រូវបន្តយកចិត្តទុកដាក់ជាអាទិភាពនិងលុបបំបាត់នូវរដ្ឋទេសនៈឬអាងស្ត្រីនៅក្នុងសង្គមទន្ទឹមនេះក្រសួងក៏បានខិតខំកសាងសមត្ថភាពលើការបញ្ជ្រាប Gender តាមវិស័យដោយបានបង្កើតក្រុមការងារបញ្ជ្រាប Gender ដែលមានកាតព្វកិច្ចរៀបចំផែនការសកម្មភាពបញ្ជ្រាប Gender ក្នុងវិស័យនិងបង្កើនភាពអង់អាចដល់ស្ត្រីឲ្យកាន់តែទូលំទូលាយបន្ថែមទៀតតាមរយៈរចនាសម្ព័ន្ធដឹកនាំនិងគ្រប់គ្រងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិនិងបង្កលក្ខណៈឲ្យស្ត្រីបានចូលរៀនសូត្រពង្រឹងសមត្ថភាពរបស់ខ្លួននិងទទួលបានតួនាទីជាអ្នកដឹកនាំទាំងក្នុងកម្រិតបច្ចេកទេសនិងកម្រិតនយោបាយជាបន្តបន្ទាប់ក្រៅពីផែនការយុទ្ធសាស្ត្របញ្ជ្រាប Gender តាមវិស័យនិងបង្កើនភាពអង់អាចដល់ស្ត្រីក្រសួងបាននឹងកំពុងអនុវត្តកម្មវិធីជាតិជំនួយសង្គមក្នុងកញ្ចប់គ្រួសារនិងក៏ការណែនាំស្ត្រីពីក្របខ័ណ្ឌកិច្ចគាំពារសង្គមឆ្លើយតបនឹងគ្រោះអាសន្នដែលកម្មវិធីទាំងនេះបានបង្ហាញពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាចំពោះការលើកកម្ពស់ឧត្តមប្រយោជន៍របស់គ្រួសារនិងការលើកស្ទួយកម្រិតជីវភាពរស់នៅរបស់ប្រជាជនតាមរយៈការ
ការអភិវឌ្ឍលើគ្រប់វិស័យសម្ដៅពង្រឹងពង្រិចនិងធ្វើឲ្យប្រសើរឡើងនូវសុខុមាលភាពរបស់ប្រជាជនគ្រប់រូបពិសេសស្ត្រីនិងកុមារនៅក្នុងគ្រួសារក្រីក្រថ្មីៗនេះក្រោមការចងអល់បង្ហាញពីរាជរដ្ឋាភិបាលក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនតិសម្បទាបាននឹងកំពុងសិក្សានីតិវិធីជាមួយស្ថាប័នពាក់ព័ន្ធក្នុងការរៀបចំគិតគូរអំពីអត្ថប្រយោជន៍ជូនដល់ស្ត្រីក្នុងពន្ធនាគារនិងកូនតាមម្ដាយលោកជាសមិទ្ធិរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនតិសម្បទាបានថ្លែងនៅការកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ជាពិសេសក្រុមការងារ Gender របស់ក្រសួងក្នុងការអនុវត្តការងារបានល្អប្រសើរនិងមានការរីកចម្រើនរហូតមកដល់សព្វថ្ងៃនេះជាពិសេសសាមគ្គីភាពផ្ទៃក្នុងល្អដែលជាកម្លាំងចលករមួយជួយជំរុញការងារឲ្យសម្រេចតាមផែនការយុទ្ធសាស្ត្ររបស់ក្រសួងនិងរាជរដ្ឋាភិបាលលើពីនេះខ្ញុំសូមឲ្យបងប្អូននារីត្រូវចេះជួយខ្លួនឯងជាពិសេសការបង្កើនសាមគ្គីភាពនិងកិច្ចសហការគ្នាទៅវិញទៅមកដើម្បីអភិវឌ្ឍសមត្ថភាពរបស់ខ្លួននិងខិតខំសិក្សាស្វែងយល់នៅចំណេះដឹងផ្សេងៗបន្ថែមទៀតដើម្បីឆ្លើយតបទៅនឹងការវិវត្តរីចម្រើនឥតឈប់ឈររបស់សង្គមជាតិនិងការងារ Gender